សួស្តីបងប្អូនអរគុណខាងមុខខ្ញុំនេះគឺជា ASUS ROG Strategy 713 IE ដែលមានតម្លៃថ្មីគឺ $1,199 ដែលខ្ញុំមានការប្រម៉ូសិនថែមជាមួយនឹងកាស $18ជូនមួយបាទកាសខ្ញុំ $18គឺជាកាសដែលល្អដែលយើងស្ដាប់ព្រោះប្រើបានទាំងទូរស័ព្ទទាំងកុំព្យូទ័របាទខ្ញុំ free កាអូនីគូម៉ាជូនហើយជាមួយនឹង skin ការពេតទៅជួចចោតំណប់ម៉ៅអាធំវិញ$5បាទនេះតំណប់ម៉ៅអាធំវិញ$5ហើយនឹងកម្មវិធី design game គឺខ្ញុំ free មកពេញតែម្ដងហើយចំពោះនៅក្នុងប្រអប់វាគឺមានមកជាមួយនឹងម៉ៅស៊ីនបាទម៉ៅរ៉ុកស៊ីននិងកាតាប់រ៉ុកស៊ីនបាទហើយ laptop នេះគឺថ្មីក្នុងប្រអប់តានារយៈពេលរហូតដល់2ឆ្នាំទៅលើម៉ាស៊ីនបាទថ្មីរបស់តានារយៈពេល2ឆ្នាំទៅលើម៉ាស៊ីនចេញពីក្រុមហ៊ុន ASUS តែម្ដងបាទសម្រាប់បងបងដែលចង់ទិញបាទអាចមករកទិញបាននៅកន្លែងខ្ញុំណាបាទតម្លៃក្នុងពេលនេះគឺ1199ទេនេះ IE បាទ IE Ryzen 7 RAM 16បាទ graphic card វាគឺ RTX 3050 Ti ណា 3050 Ti M2 512បងបងអាចមករកទិញបាននៅកន្លែងខ្ញុំណាបាទស្អាតមែនតើបងសស្អាតមែនតើបងបងអាចធ្វើការបញ្ជាទិញតាម online បានបងបងអាចទិញតាម online យើង free សេវាដឹកជញ្ជូនណាទូទាំងប្រទេសអរគុណចាស់បងបងដែលបានតាមដានវីដេអូនេះ